លីនិកលេងឆាយឯកទេសសម្លាក់ឆ្អឹងបាទព័ត៌មានជាបន្តទៀតនេះនៅខេត្តកំពង់ស្ពឺបាទរថយន្តបើកបុកកាន់ម៉ូតូបណ្ដាលឲ្យបរិសុទ្ធម្នាក់ស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុក្រុងច្បារមើលបាទហើយរថយន្តដឹកដីមួយគ្រឿងបានបុកម៉ូតូហើយកិនបណ្ដាលឲ្យបរិសុទ្ធម្នាក់ស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុយ៉ាងអាណោចអាធមបំផុតបាទកាលពេលវេលាម៉ោង 1:00 នាទីនៅថ្ងៃទី2ខែឧសភាឆ្នាំ2019នៅលើផ្លូវជាតិលេខ44ចន្លោះគីឡូម៉ែត្រលេខ4និងលេខ5ស្ថិតនៅក្នុងភូមិតមុលសង្កាត់ច្បារមើលក្រុងច្បារមើលខេត្តកំពង់ស្ពឺបាទមានករណីមួយមានម៉ូតូមួយគ្រឿងម៉ាក Honda C125 សេរី2015ពណ៌ខ្មៅពាក់ស្លាកលេខកំពង់ស្ពឺ 1H2241 អ្នកបើកបងមិនស្គាល់មុខឈ្មោះនិងទីតាំងលំនៅឋានភេទប្រុសបើកពីកើតទៅលិចលុះបើកមកដល់ចំណុចកើតហេតុខាងលើបានបុកជាមួយនឹងរថយន្តម៉ាកហៃយិនដៃពណ៌សបាទពាក់ផ្លាកលេខប្រសិយអនុ 3A3420 អ្នកបើកបងមិនស្គាល់មុខនឹងមានទីលំនៅបានចុះរត់គេចខ្លួនបាត់ស្រមោលបាទដោយបន្សល់រថយន្តនៅកន្លែងកើតហេតុកំពុងតែបើកបបញ្ច្រាស់ទឹះគ្នាបណ្ដាលឲ្យគ្រោះថ្នាក់មនុស្សនិងរថយន្តសំភារៈដូចជាមនុស្សស្លាប់ម្នាក់ភេទប្រុសអ្នកបើកបម៉ូតូចំណែកម៉ូតូខូចខាតមួយយ៉ាងធ្ងន់ធ្ងរស្ទើរតែទាំងស្រុងបាទហើយវត្ថុតាងនេះបានរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺរងចាំការដោះស្រាយតាមច្បាប់បាទអញ្ចឹងយើងដឹងហើយការបើកបរខ្វះការប្រុងប្រយ័ត្នធ្វើឲ្យមានបញ្ហាកើតឡើងដោយសារអីថាបើកបរលើដងផ្លូវសើមួយមួយខ្លាំងណាបាទបើកវូទៅថ្ងៃហ៊ានប៉ះញ៉មើលបាទហើយតែយើងដឹងហើយថាហ៊ានប៉ះមើលគឺងាប់ហើយបើមិនគ្រោះថ្នាក់ក៏ងាប់ដែរហើយអញ្ចឹងវាមានបញ្ហាឲ្យកើតឡើងគឺមានសង្រោគសង្រីក្នុងសង្គមធ្វើឲ្យសង្គមយើងមានបញ្ហាត្រូវមានភាពទទួលខុសត្រូវច្រើនមូលហេតុអីនៅពេលដែលគ្រោះថ្នាក់ចរាចរណ៍វាងាប់បាត់គេហៅថាដុតបាទឬក៏បូជាហ្នឹងគឺចាប់ហ่ะក៏ប៉ុន្តែបើសិនជាអ្នកពិការរស់នៅត្រូវធ្វើម៉េចបាទអស់លុយព្យាបាលជំងឺព្យាបាលជាហើយគឺនៅពិការហើយសួរថាធ្វើម៉េចរកអ្នកទៅចិញ្ចឹមទៀតខាតឬប៉ាធំបាទគឺ100មុខបាទត្រូវខាតបង់ទាំងអស់អញ្ចឹងសូមបងប្អូនត្រូវគោរពច្បាប់ចរាចរណ៍បើកបរនៅលើផ្លូវដងផ្លូវសាធារណៈត្រូវគោរពច្បាប់ចរាចរណ៍ជាដាច់ខាតហើយត្រូវមានការអត់ឱនខ្ពស់បាទកុំប្រើមធ្យោបាយដូចខ្ញុំនិយាយមិនអញ្ចឹងហ្នឹងហើយហ៊ានប៉ះអញមើលបាទហើយប៉ះគឺត្រូវហើយបាទតែប៉ះត្រូវហើយព្រោះអីល្បឿនម៉ូតូមិនមែនមនុស្សដើរទេបាទបាទមនុស្សដើរបើសិនជារត់ក៏មានល្បឿនលឿនដែរអញ្ចឹងត្រូវមានបញ្ហាដូចគ្នាក៏ប៉ុន្តែបើដូចមនុស្សដើរវាមិនបញ្ហាទេគាត់តែប៉ះបន្តិចតួចក៏ប៉ុន្តែបើម៉ូតូឡាននេះគឺតែប៉ះប្រោកបាទអូល្បឿនម៉ាស៊ីនតាបាទបាទចំណោលបាទបងប្អូនត្រូវដឹងចំណោលបាទអញ្ចឹងត្រូវគ្រប់ច្បាប់ចរាចរណ៍ទី1គឺបានដាច់ខាតបងត្រូវគ្រប់បាទទី2ត្រូវមានការយោគយល់ខ្ពស់បាទអត់អោនគ្នាទៅវិញទៅមកទី3ទៀតបាទទៅលើយានយន្តនៃប្រភេទផ្សេងផ្សេងហ្នឹងគឺត្រូវថាបើកបរហ្នឹងគឺតែគិតមើលថាថាយើងគួរប្រើល្បឿនប៉ុណ្ណាម៉ូតូឡានហ្នឹងត្រូវល្បឿនប៉ុណ្ណាហើយបើមានភ្លើងហ្វាមកពីមុខភ្លើងយើងទៅពីនេះទៅជ្រោះក្រុមគ្នាហេតុអីបានយើងមិនបថយល្បឿនអែបខាងយើងខ្លួនទៅឬក៏យើងបថយល្បឿនទៅយើងលាក់ហ្វាចុះមកដាក់កោតទៅនេះច្បាប់នៃការបើកបោះបាទអរគុណ